ៅសម្រាប់ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាចុងក្រោយគឺតកតោតនឹងចនគរបាលប្រឆាំងគ្រឿងញៀននៅក្នុងខេត្តកំពង់ចាមសហការជាមួយនឹងកម្លាំងអធិការដ្ឋាននគរបាលស្រុកចំការលើបានបើកប្រតិបត្តិការចុះបង្ក្រាបករណីគ្រឿងញៀន2ករណីខុតខ្លួនជនសង្ស័យបានចំនួន5នាក់ដោយមានការណែនាំនិងចង្អុលបង្ហាញពីឯកឧត្តមគុជចម្រើនអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងលោកឧត្តមស្រីត្រីអែមកុសលស្នងការនគរបាលខេត្តកំពង់ចាមកម្លាំងការិយាល័យប្រឆាំងគ្រឿងញៀនសហការជាមួយកម្លាំងអធិការនគរបាលស្រុកចំការលើប្រើប្រាស់វិធានញុះញង់ឃាត់ខ្លួនបានមុខសញ្ញាចែកចាយគ្រឿងញៀនចំនួន5នាក់ក្នុងឃុំចំនួន2គឺឃុំស្ពឺនិងឃុំស្វាយទៀបលោកវរៈស្រីតោខេងស្រេងអធិការនគរបាលស្រុកចំការលើបានឲ្យដឹងថាជនសង្ស័យចំនួន3នាក់ត្រូវបានបង្ក្រាបឃាត់ខ្លួននៅក្នុងភូមិស្ពឺលិចឃុំស្ពឺស្រុកចំការលើកាលពីវេលាម៉ោង 4:33 នាទីថ្ងៃទី16ខែសីហាឆ្នាំ2017ជនសង្ស័យទី1មានឈ្មោះវេតសុកកាំងភេប្រុសអាយុ27ឆ្នាំទីលំនៅភូមិស្ពឺលិចឃុំស្ពឺស្រុកចំការលើទី2ឈ្មោះវ៉ានម៉ារ៉ាភេប្រុសអាយុ27ឆ្នាំទីលំនៅភូមិស្ពឺកើតឃុំជ័យយោនិងទី3ឈ្មោះស្រែនសារ៉ែនភេទប្រុសអាយុ24ឆ្នាំនៅភូមិជ័យយោឃុំជ័យយោស្រុកចំការលើសមត្ថកិច្ចដកហូតបានវត្ថុតាងរួមមានម្សៅក្រាមពណ៌សសង្ស័យថាជាថ្នាំញៀនចំនួន2កញ្ចប់ក្នុងនោះធំ1កញ្ចប់ទូរស័ព្ទដៃ1គ្រឿងដាវសាមរ៉ៃចំនួន2ដែកចម្ពុះតុងចំនួន2ដើមក្របបែក1គ្រាប់និងសម្ភារៈវេចខ្ចប់មួយចំនួនដោយឡែកមួយករណីទៀតនៅវេលាម៉ោង 1:15 នាទីរសៀលថ្ងៃទី16ខែសីហាដដែលក្នុងភូមិវ៉ារីកើតឃុំស្វាយទៀបស្រុកចំការលើឃាត់ខ្លួនបានចំនួន2នាក់ជនសង្ស័យទី1មានឈ្មោះនូសុខាន់ភេទប្រុសអាយុ18ឆ្នាំ2ឈ្មោះអោមចន្ទាភេទស្រីអាយុ20ឆ្នាំជនសង្ស័យទាំងពីរនាក់រស់នៅភូមិវេរីកើតឃុំស្វាយទៀបស្រុកចំការលើដោយសមត្ថកិច្ចរឹបអូសបានវត្ថុតាងរួមមានម្សៅក្រាមពណ៌សចំនួន1កញ្ចប់ទូរស័ព្ទចំនួន2គ្រឿងដាវចំនួន3ដើមចំពាមកៅស៊ូចំនួន2គ្រាប់កំភ្លើង3គ្រាប់ឧបករណ៍សែបគ្រឿងញៀននិងសម្ភារៈវេចខ្ចប់មួយចំនួនធំបច្ចុប្បន្នជនសង្ស័យនឹងវត្ថុតាងកម្លាំងជំនាញកំពុងចងក្រងឯកសារបញ្ជូនទៅសាលាដំបងខេត្តកំពង់ចាមដើម្បីចាត់ការតាមនីតិវិធីត្រង់អាដាមលោកជំទាវអលលោកស្រីតេកញ្ញាជាទីគោរពនិងជាទីមេត្រីតទៅទៅនឹងវគ្គទី1នៃព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលជម្រាបជូនដោយលោកខ្ញុំគណៈពេលនេះក៏បានជិនចូលបារាទីបញ្ចប់ផងដែរអរគុណជាបន្តវត្តមានរបស់លោកពេញសវណ្ណារាធ្វើការជម្រាបជូនជាបន្តទៅកាន់វគ្គទី2នៃព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ